ការពារដ៏ត្រឹមត្រូវហើយគ្រប់គ្រាន់ជីវិតរបស់បងនឹងលឺស្វាងជីវិតរបស់បងនឹងជោគជ័យជូនពរបងប្អូនទាំងអស់គ្នាទទួលបានសុខភាពល្អអរគុណច្រើន